OS River Cambodia ឯកទេសជាបាសុភាពសុភ័ក្រនោះដំណភាពគឺថាតុលាការពន្យាពេលប្រកាសសាលក្រមពីរលើកលើសំណុំរឿងលោកឡាយសុខាឡាយវណ្ណៈអូសុំអធិស្ឋានឡាយវណ្ណៈដែលអតីតជាវាយខេត្តតាកែវបាទតាមការគ្រងទុកនៅថ្ងៃទី22ខែសីហាឆ្នាំ2019សាលាដំបងរាជភិបាលត្រូវប្រកាសសាលក្រមសំណុំរឿងលោកឡាយវណ្ណៈអតីតអភិបាលខេត្តតាកែវនិងប្អូនលោកឡាយណរិទ្ធអតីតស្នងការខេត្តតាកែវបងដែលរងការចាប់ប្រកាន់ពីបទឃាតកម្មលើស្ត្រីម្នាក់ប៉ុន្តែតុលាការបានសម្រេចពន្យាពេលប្រកាសម្ដងហើយម្ដងទៀតបាទមិនដឹងជាមានហេតុផលអ្វីទេគាត់តែប្រកាសនឹងក៏យ៉ាប់យ៉ាងនេះលោកព្រះលោកសុខវិជារ៉ាឌីអនុប្រធានលេខាធិការដ្ឋានរដ្ឋបាលនៃសាលាដំបងរាជពេញបានប្រាប់ថាការពន្យាពេលលើកទី2នេះគឺជាឆន្ទានុសិទ្ធិរបស់ចៅក្រមបាទត្រូវហើយនេះគឺជាឆន្ទានុសិទ្ធិរបស់ចៅក្រមប៉ុន្តែកុំឲ្យពន្យាប្រមាណដងទៀតគាត់តែប្រកាសនឹងអត់មានពេលប្រកាសអីបាទចំណែកមូលហេតុនៃការពន្យាពេលនោះគឺលោកមិនបានបកស្រាយឡើយដែលថាបញ្ជាក់ថាចៅក្រមមិនទាន់កំណត់ឡើយថានឹងប្រកាសនៅពេលណាម្ដងទៀតបាទអញ្ចឹងរឿងនេះវាហាក់បីដូចជាធ្វើឲ្យសាធារណជនមានការងឿងឆ្ងល់ថាតើទុកធ្វើអីទុកដើម្បីសារ៉េសរងឬយ៉ាងម៉េចបាទអញ្ចឹងហើយកាក់ធម្មតាការប្រកាសកាត់ក្តីគឺពេលខ្លះរឿងខ្លះគេកាត់ក្តីភ្លាមគេប្រកាសថ្ងៃនឹងតែម្ដងរឿងខ្លះបើសាំញ៉ាំទៀតគេលើកទៅប្រកាសទៅថ្ងៃក្រោយប៉ុន្តែដល់ថ្ងៃប្រកាសគឺទៅប្រកាសហើយបាទរឿងនេះមិនខុសពីរឿងលោកអញ្ញាថោនសរ៉ាត់ទេលោកអញ្ញាថោនសរ៉ាត់គឺចឹងលើកឲ្យលើកទៀតលើកឲ្យលើកទៀតលើកអូលើកអស់ភ្លេចបាទឥឡូវដល់រឿងលោកឡាយវណ្ណៈនេះម្ដងលើកពីរដងហើយណាបាទលោកអ៊ុនចន្ទថុលមេធាវីម្នាក់របស់លោកឡាយវណ្ណៈបានអះអាងថានៅពេលកំណត់ឆាយថ្មីប្រកាសសាក្រមចៅក្រមនឹងជួនដំណឹងទៅលោកនិងកូនក្តីរបស់លោកយ៉ាងណាចំពោះមូលហេតុនៃការពន្យាលោកមេធាវីមិនបានដឹងដែរព្រោះលោកមិនបានចូលរួមសវនកម្ម22ខែសីហាទេដោយសារលោកគ្រាន់តែបញ្ជូនជំនួយការទៅចូលរួមស្ដាប់បណ្ដោះជំនួយការបានប្រាប់ថាពន្យាពេលតែអត់បានប្រាប់មូលហេតុទេតុលាការនឹងបើកជំនុំជម្រះឬសំណុំរឿងលោកឡាយវណ្ណៈនឹងបងកាលពីថ្ងៃទី22ខែកក្កដាឆ្នាំ2019បាទក្រោយពីបើកសវនកម្មចប់ចៅក្រមមិនបានប្រកាសសាលក្រមព្រៀបទេដោយលើកពេលទៅប្រកាសថ្ងៃទី22ខែសីហានេះតែដល់ពេលប្រកាសបែរជាលើកពេលទៅវិញបាទអញ្ចឹងការលើកហេតុផលនៃការលើកពេលនេះធ្វើឲ្យសាធារណជនមានការងឿងឆ្ងល់ហើយមានមនុស្សមួយចំនួនថាអាចលាក់នៅតម្រុយអ្វីមួយបាទអញ្ចឹងបើយោងតាមមាត្រា199នៃក្រមព្រំតានកំណត់ថាអង្គការកិច្ចការត្រូវផ្ដន់ទីតូពី10ឆ្នាំទៅ15ឆ្នាំចំណែកឯមាត្រា532នៃក្រមព្រំតានបានកំណត់ថាអង្គការលាក់បាំងតម្រុយដែលត្រូវឲ្យមានឧបសគ្គស្វែងរកការពិតត្រូវផ្ដន់ទីតូ1ឆ្នាំទៅ3ឆ្នាំបាទហើយឬពន័យជាប្រាក់ពី2លានទៅ6លានរៀលបាទករណីនេះគឺថាស្ត្រីរងគ្រោះមានឈ្មោះចៅវឌ្ឍនាចៅសុវឌ្ឍនាដែលគេអាងថាជាកំណាន់ចិត្តរបស់លោកឡាយវណ្ណៈត្រូវបានគេប្រទះឃើញស្លាប់ដោយស្ថានភាពចងកនៅក្នុងផ្ទះស្ថិតក្នុងក្រុងដុនកែវខេត្តតកែវកាលពីអំឡុងខែមករាឆ្នាំ2018ប៉ុន្តែសមាជិកសន្និដ្ឋានថាមរណភាពរបស់ស្ត្រីរូបនេះមិនមែនជាអំពើអត្តឃាតនោះទេតែវាជាអំពើឃាតកម្មក្រោយមកក៏មានមនុស្ស4នាក់ខាងលើត្រូវបានចាប់ខ្លួនជាបន្តបន្ទាប់បាទអញ្ចឹងករណីលោកស្រីចៅសុវឌ្ឍនានេះគឺការស្លាប់នឹងមុនដំបូងគេនាំគ្នាលាក់បាំងថាគឺជារឿងនាងចកដល់ខ្លួនឯងប៉ុន្តែដល់ពេលក្រសួងមហាផ្ទៃអត់អស់ចិត្តបាទដូចថាដូចវាមើលទៅផុសតាំងទាំងអស់វាហាក់បីដូចជាផ្ទុយអញ្ចឹងក៏បើកការស៊ើបអង្កេតឡើងវិញដល់ពេលស៊ើបអង្កេតទៅមានឃើញថាចកខ្លួនឯងណាគេច្បាច់កកហើយយកចងហ្នឹងបាទហើយដល់ពេលមានប៉ាក់ពួកមានលោកឡាយវណ្ណៈនឹងមានបងបកើតមានដៃជើងទៀតបាទនាំគ្នាសម្រាប់នាងសោះបាទហើយអាងថាខ្លួនឯងជាច ਵਾਈ ខែដល់នងអាចបិទបាំងបានអីលោកទៅដឹងថាកដាស់มันអាចខ្ចប់ភ្លើងបានទេហើយលោកផោមក្នុងទឹកគុំអីនឹងស្អុយបាទត្រូវស្អុយដល់គ្នាអញ្ចឹងអំពើអាក្រក់វាមិនដាច់ឈ្នះអំពើនៅយុទ្ធធរទេអញ្ចឹងលោកសាមអំពើអីបានប៉ុណ្្នឹងហើយបានបាបនឹងហើយអញ្ចឹងគួរឲ្យស្ដាយណាក្នុងនាមជាច ਵਾਈ ខែមួយរូបជាឧត្តមមន្ត្រីមួយរូបតែបែរជាប្រព្រឹត្តអំពើប្រេះដាស់បាទទៅវិញ
បាទគួរឲ្យស្អប់ខ្ពើមណាស់បាទអញ្ចឹងមនុស្សធន់នេះប្រជាពលរដ្ឋមិនត្រូវការទេស្អប់បំផុតបាទមនុស្សដែលហ៊ានលើកដៃទៅសម្លាប់មនុស្សដូចគ្នាហើយជាកំណាន់ចិត្តរបស់ខ្លួនទៀតបាទនេះអាចជាវិវាទឬស្នេហាត្រីកោណឬក៏ឬអីមិនដឹងទេប៉ុន្តែឥឡូវគេបានរកសម្រួលឃើញអញ្ចឹងបាទលោកឧត្តមតើមានអីទៅបន្ថែមពីលើបាទបាទរឿងនេះអត់មានអីបន្ថែមទេព្រោះរឿងនេះចូលដល់តុលាការទៅហើយយើងរឿងស្អីស្អីនឹងសម្រាប់តែប្រព័ន្ធច្បាប់នោះទៅចង់និយាយចឹងណាគេធ្វើមកអីធ្វើមកតែយើងដឹងខ្លះដែរពីប្រព័ន្ធច្បាប់នោះយ៉ាងម៉េចយ៉ាងម៉េចក៏មានអ្នកខ្លះគេយល់ពីប្រព័ន្ធច្បាប់នឹងដែរមេធាវីប្រញ្ញានិងប្រធានតុលាការចៅក្រមអីយ៉ាងម៉េចយ៉ាងម៉េចបាទនឹងតាមអ្នកច្បាប់មួយចំនួនគេអាចវិនិច្ឆ័យដឹងទៅតាមរឿងនឹងព្រោះឥឡូវនេះធនធានមនុស្សមានច្រើនណាស់បាទខាងច្បាប់នេះឥឡូវនេះបងប្អូនក្មួយៗមួយចំនួនហ្នឹងក៏គាត់សិក្សាពីច្បាប់នេះដែរអញ្ចឹងពេលខ្លះក៏គាត់ដឹងប្រព័ន្ធនឹងយ៉ាងម៉េចអីយ៉ាងម៉េចគាត់យល់ហើយយល់ពីកលតិសៈទៀតហ្នឹងហើយបាទអរគុណបងជាតាបាទអញ្ចឹងយើងរងចាំមើលថាតើថ្ងៃប្រកាសសាលក្រមលើកទី3បាទបាទតើវាសនាអ្នកពាក់ព័ន្ធទាំងអស់នោះត្រូវម្នាក់ម្នាក់ត្រូវជាប់ទោសប្រមាណឆ្នាំបាទហើយអ្នកណាខ្លះត្រូវរួចទោសបាទបាទអញ្ចឹងយើងរងចាំទាំងអស់គ្នាបាទ